មកដឹងពីមូលហេតុខ្លះៗនៃការស្លាប់របស់តារាចម្រៀងសំនៀងផ្អែមដ៏ល្បីប្រចាំផលិតកម្មថោនលោកពេជ្ររដ្ឋាដោយប្រិយមិត្តអ្នកលេងបណ្ដាញសង្គមមួយចំនួនធំបានជ្រាបច្បាស់ហើយថានៅប៉ុន្មានម៉ោងមុននេះបន្តិចមានតារាចម្រៀងតារាសម្ដែងប្រុសស្រីនិងមិត្តអាជីពអ្នកសិល្បៈរួមចំនួនរបស់តារាចម្រៀងសំនៀងផ្អែមលោកពេជ្ររដ្ឋាជាច្រើនបានបង្ហោះសារភ្ជាប់ជាមួយរូបភាពតារាចម្រៀងរូបនេះក្រោយពីទទួលដំណឹងថាតារាចម្រៀងរូបនេះទទួលមរណភាពដោយគ្រោះថ្នាក់ចរាចរណ៍ចំពោះការបាត់បង់តារាចម្រៀងដ៏កម្ររូបនេះមិនត្រឹមតែមិត្តអាជីពអ្នកសិល្បៈតែប៉ុណ្ណោះទេគេក៏ឃើញថាមានមហាជនជាច្រើនកំពុងតែសម្ដែងនឹងការសោកស្ដាយជាខ្លាំងក្រោយពីទទួលដំណឹងដ៏ក្រៀមក្រំនៃការបាត់បង់តារាចម្រៀងរូបនេះផងដែរយ៉ាងណាមិញបើក្រឡេកមកមើលពីដំណើរដើមតោងនៃការស្លាប់របស់តារាចម្រៀងកំឡោះសង្ហារូបនេះវិញបើតាមរយៈបទសម្ភាសន៍សារព័ត៌មានជាមួយបងថ្លៃរបស់តារាចម្រៀងលោកពេជ្ររដ្ឋាបានដឹងថាតារាចម្រៀងលោកពេជ្ររដ្ឋាបានបាត់បង់ជីវិតដោយសារគ្រោះថ្នាក់ចរាចរណ៍ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 11:48 នាទីនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2023ចំពោះហេតុការណ៍មួយនេះលោកបានបន្តថាយប់ថ្ងៃទី28ខែវិច្ឆិកាលោកពេជ្ររដ្ឋាត្រូវតែច្រៀងឲ្យកម្មវិធីគេពេលកំពុងតែធ្វើដំណើរត្រឡប់មកវិញនោះស្រាប់តែជួបនឹងគ្រោះថ្នាក់ចរាចរណ៍ដោយលោកពុំទាន់ដឹងហៅប្អូននោះឡើយព្រោះពេលដែលលោកទៅដល់កន្លែងកើតហេតុនៅក្នុងខេត្តពោធិ៍សាត់ដែលជាស្រុកកំណើតរបស់លោកនោះប្អូនលោកបានបាត់បង់អាយុជីវិតទៅហើយពលដំណឹងមួយនេះក្រុមគ្រួសាររបស់លោកពិតជាពិបាកនឹងទទួលយកខ្លាំងណាស់ប្រភពនៅដែរបានបន្តទៀតថាមកដល់ចំណុចកើតហេតុគឺប្អូនលោកបានដួលម៉ូតូដោយម៉ូតូរបស់ប្អូនលោកអស់ជាច្រើនម៉ែត្រហើយករណីនេះលោកពុំទាន់អាចជម្រាបបានឡើយទេថាតើអាចមកពីសត្វរត់ចូលឬប្រការអ្វីមួយឲ្យប្រកាសគឺបានត្រឹមតែអាចជម្រាបជូនថាប្អូនលោកបានដួលម៉ូតូរហូតដល់បាត់បង់ជីវិតនៅនឹងកន្លែងកើតហេតុបច្ចុប្បន្នសពរបស់តារាចម្រៀងលោកពេជ្ររដ្ឋាបានយកទៅធ្វើឡើងនៅស្រុកកំណើតនៃសពដំណឹងមួយនេះពិតជាមានការសោកស្ដាយជាខ្លាំងព្រោះថាត្រឹមតែមួយប្រព្រឹត្តនេះសោះមុចរាជបានឆក់យកជីវិតតារាចម្រៀងរូបនេះធ្វើឲ្យមហាជនជាច្រើនបានកំពុងតែនឹកស្រណោះអាឡោះអាឡៃជាខ្លាំងគួររំលឹកផងដែរថាតារាចម្រៀងរះថ្មីលោកពេជ្ររដ្ឋាមានឈ្មោះពិតម៉ាន់រដ្ឋាមានវ័យ24ឆ្នាំគឺជាអតីតកម្មករឆ្លងដែនទៅប្រទេសថៃហើយលោកក៏ធ្លាប់ប្រឡងចម្រៀងនៅក្នុងកម្មវិធីកាលពីឆ្នាំ2018ប៉ុន្តែលោកពុំបានទទួលជ័យលាភីនោះទេតែលោកនឹងព្យាយាមតាមចាប់ក្តីស្រមៃរហូតបានក្លាយជាតារាកុងត្រាក្នុងផលិតកម្មចម្រៀងដ៏ល្បីប្រចាំស្រុកខ្មែរនេះគឺអាចថាជាភាពជោគជ័យរបស់លោកផងដែរក្នុងវិថីសិល្បៈមួយនេះប៉ុន្តែជាអកុសលចូលច្រៀងនៅផលិតកម្មថោនមិនទាន់បានមួយឆ្នាំផងក៏ស្រាប់តែតារាចម្រៀងកំសត់រុកនេះបានលាចាកលោកធ្វើឲ្យមហាជនក៏ដូចជាមិត្តអ្នកសិល្បៈជាច្រើនអាឡោះអាឡៃនឹកស្រណោះដល់តារាចម្រៀងកំសត់រុកនេះជាខ្លាំង។